មេយ៉ាស្រីកាលពីព្រេងនាយមានបរិសម្នាក់មានប្រពន្ធនៅជាមួយគ្នាតែពុំមានកូនលុះយូរទៅប្រពន្ធនោះមានសហាយនាំមកដេកក្នុងផ្ទះសឹងតែរាល់ថ្ងៃថ្ងៃមួយប្តីទៅជីកដំឡូងក្នុងព្រៃដល់ថ្ងៃក្តីចូលទៅអាស្រ័យនៅខ្ទមអ្នកតាមួយប្រពន្ធរៀបចំអីវ៉ាន់ទៅបុណ្យអ្នកតានោះឲ្យទៅធ្វើប្តីឲ្យស្លាប់និងយកសហាយធ្វើប្តីរៀបស្រេចហើយក៏យកអីវ៉ាន់នោះដើរចូលទៅក្នុងខ្ទមអ្នកតានោះប្តីឃើញប្រពន្ធដើរចូលទៅខ្ទមអ្នកតាក៏នឹកឆ្ងល់ថាប្រពន្ធអញវាមករកអ្វីក្នុងខ្ទមអ្នកតានេះគិតហើយក៏ចូលទៅពួនក្រោយខ្នងអ្នកតាលបស្ដាប់ប្រពន្ធប្រពន្ធក៏ចូលទៅអុជទៀនធូបហើយបន់អ្នកតាថាខ្ញុំមិនចង់យកប្តីខ្ញុំទេខ្ញុំយកប្តីទៀតសូមអ្នកតាកាច់ប្តីខ្ញុំឲ្យស្លាប់ទៅខ្ញុំនឹងថ្វាយជ្រូកមួយប្តីឮដូច្នោះក៏ឆ្លើយឡើងពីក្រោយខ្នងអ្នកតាបើនាងមានសហាយហើយបើចង់ឲ្យកាច់ប្តីនាងឯងឲ្យស្លាប់នោះងាយទេវិលទៅផ្ទះវិញត្រូវរកមាន់ក្រាបទាំងមេទាំងពងមួយសម្បុកស្ងោរឲ្យប្តីនាងឯងស៊ីទៅវាស្លាប់ហើយមេនោះឮដូច្នោះស្មានថាអ្នកតាបង្គាប់ក៏ប្រញាប់វិលមកផ្ទះវិញរកទិញបានមេមាន់ក្រាបមួយសម្បុកស្ងោរទុកឲ្យប្តីស៊ីដើម្បីនឹងឲ្យស្លាប់ហើយនឹងបានយកសហាយលុះដល់ព្រលឹបប្តីមកពីជីកដំឡូងដល់ផ្ទះហើយសូថាគេហាក់អើយបានអីស៊ីបាយមេនោះឆ្លើយថាខ្ញុំបានមេនឹងពងមាន់ក្រាបមួយសម្បុកស្ងោរទុកឲ្យអ្នកប្តីថារៀបបាយមកស៊ីប្រពន្ធក៏លើកបាយព្រមទាំងមេនឹងពងមាន់ក្រាបមកឲ្យប្តីស៊ីប្តីស៊ីអស់ហើយធ្វើជាឈឺដេកធ្ងោហឺមេនោះអណាស់គិតស្មានថាប្តីឈឺមែនត្រូវនឹងពាក្យអ្នកតាបង្គាប់ហើយតបិតឮធ្ងោប្តីក៏ធ្វើជាដេកទៅមេនោះគិតស្មានថាប្តីស្លាប់ក៏បើកទ្វារនាំយកសហាយចូលទៅដេកជាមួយអ្នកទាំងពីរកំពុងតែនិយាយគ្នាប្តីក៏ក្រោកឡើងអង្គុយហើយប្រពន្ធមកប្រាប់ថារងាណាស់ឯងដាំទឹកឲ្យងូតបន្តិចនឹងស្លាប់មេនោះឮថាចង់ស្លាប់ដូច្នោះអណាស់ត្បិតត្រូវនឹងពាក្យដែលត្រូវបុណ្យអ្នកតាលុះប្រពន្ធដាំទឹកពុះហើយប្តីថាទៅដងទឹកត្រជាក់បានមួយក្អមមកយកមកលាយនឹងទឹកក្តៅនេះប្រពន្ធឮប្តីប្រើដូច្នោះក៏យកក្អមចេញទៅដងទឹកប្តីឃើញប្រពន្ធចេញទៅបាត់ក៏ក្រោកឡើងដើរទៅលើកទឹកពុះមួយខ្ទះនោះយកទៅស្រោចលើសហាយដែលនៅក្នុងពាងនោះស្លាប់ទៅហើយចូលទៅដេកវិញធ្វើជាធ្ងោហឺទៀតមេនោះវិលពីដងទឹកមកវិញមើលទៅឃើញសហាយត្រូវទឹកក្តៅរុញស្រសៃដោយគេដកចេញពីពាងមកក៏អោនខ្សឹបថ្វីក៏មិនអោនទៅវាមិនទាន់ទេនោះឆ្ងក់ដដែលមេនោះយកដៃទៅចាប់ជ្រុមុជទៅត្រូវស្លឹកត្រចៀករលេះជ្រុះទាំងសក់មើលបានដឹងជាប្តីស្រោចទឹកក្តៅស្លាប់សហាយទៅហើយក៏ពុំស្ដីយកគម្របពាងមកក្របហើយយកទឹកឲ្យប្តីងូតប្តីក៏ពុំស្ដីទឹកក៏ពុំងូតប្រាប់ប្រពន្ធថាអញគ្រាន់បើហើយហៅប្រពន្ធចូលទៅដេកទៅលុះព្រឹកប្រហាមឡើងមេនោះពុំដឹងបើគិតដូចម្ដេចនឹងយកខ្មោចឲ្យរត់ចេញពីផ្ទះក៏នឹកឃើញថាក្នុងស្រុកនេះមានចៅ4នាក់តែងតែលបលួចអីវ៉ាន់អ្នកផងសពថ្ងៃសពយប់គ្រប់ភូមិដូច្នេះអញនឹងគិតឲ្យចៅទាំង4នាក់នោះយកខ្មោចចេញពីផ្ទះអញទៅចោលក្នុងព្រៃឲ្យបានគិតហើយក៏ដារខ្ចីសម្ពុតហូលឲ្យប្រែគេយកមកហាវជុំវិញផ្ទះចៅទាំង4នាក់នោះឃើញហើយគិតគ្នាថាឈើមេនោះមានណាស់តើយប់នេះយើងទៅលបលួចវាឲ្យបានកុំខានសប្ថ្ងៃយើងស្មានថាវាក្រមេនោះក៏ហៅសម្ពុតហូលឲ្យប្រែនោះលុះដល់ពេលល្ងាចយកទៅជូនគេវិញ
ហើយយកខ្សែចងរឹតរូតពីងខ្មោចនោះឲ្យជាប់ទុកឲ្យចៅចូលលួចមកសែងយកទៅឯចៅទាំង4នាក់លុះយប់ក៏បបួលគ្នាទៅលួចចូលទៅរករបស់ទាំងអស់នោះពុំឃើញប្រទះឃើញតែពីងមួយចងមាត់ជាប់បើកពុំរួចចៅទាំង4នាក់និយាយគ្នាថារបឺអស់នោះវាដាក់ក្នុងពីងនេះហើយដោយបញ្ចេញពាក្យតឡើងដូចខ្នោះត្រូវយើងសែងពីងនេះថាហើយក៏នាំគ្នាសែងពីងនេះទៅដល់ព្រៃឆ្ងាយក៏ស្រែកលូកមើលអាមួយលូកដៃទៅថាវាយថាវើយស៊ូតដកដៃចេញអាមួយលូកដៃទៅត្រូវស្លឹកត្រចៀកត្រូវភ្នែកច្រមុះស្រែកថាវើយខ្មោចទេអាមួយមិនជឿលូកដៃទៀតត្រូវដាំទ្រូងដឹងថាខ្មោចមែនក៏ស្ទុះរត់ចោលហើយខឹងណាស់ថាត្បិតមេនោះបាញ់ឆោតឲ្យសែងខ្មោចចោលបានចៅទាំង4នាក់គិតគ្នាថាយើងឃ្លាំមើលមេនោះបើឃើញវាដើរទៅមកតែម្នាក់ឯងត្រូវគ្នាយើងចោមរោមចាប់វាឲ្យໄວឲ្យវារៀងកុំឲ្យវាបាញ់ឆោតយើងទៀតជួនថាថ្ងៃមួយមេនោះចុះទៅកំពង់រកទិនអីវ៉ាន់ត្បិតមានសំពៅទើបនឹងមកដល់ពីស្រុកក្រៃមេនោះដើរទៅកណ្ដាលផ្លូវក៏ជួបនឹងចៅទាំង4នាក់នោះចៅឃើញក៏នាំគ្នាព្រួតចាប់នឹងវាយហើយជេរពីរឿងដែលវាបាញ់ឆោតនោះមេនោះឆ្លើយថាណយញាក់បើអ្នកវាយខ្ញុំក៏ឥតប្រយោជន៍ដែរត្បិតខ្ញុំទៅទាប្រាក់ពីនាយសំពៅដូច្នេះចូលមកអញ្ជើញទៅនឹងខ្ញុំទាប្រាក់បានចែកគ្នាចាយលេងចៅទាំង4នាក់ឮថាវាទៅទាប្រាក់ដូច្នោះក៏ចូលចិត្តបបួលគ្នាទៅមេនោះផ្ដាំចៅទាំង4នាក់ថាអស់អ្នកឈរចាំខ្ញុំនៅលើច្រាំងចុះបើកាលណាឃើញខ្ញុំបោយដៃនោះអ្នកនាំគ្នាចុះទៅណាបានប្រាក់ហើយមេនោះនិយាយផ្ដាំចៅទាំង4នាក់ហើយក៏ចុះទៅសំពៅនិយាយនឹងនាយសំពៅលោកចៅទាំង4នាក់នោះវាថាចៅនេះជាខ្ញុំរបស់វាហើយចង្អុលបង្ហាញនាយសំពៅថានោះនេះវាទាំង4នាក់បើវាចុះមកខ្ញុំឡើងទៅលើគោកសូមអ្នកចាប់ដាក់ច្រវាក់ឲ្យជាប់ទៅកុំឲ្យវារត់បាននាយសំពៅព្រមហើយសួរថាខ្ញុំនាងឯងទាំង4នាក់លក់ថ្លៃប៉ុន្មានមេនោះថាម្នាក់ថ្លៃ2ណែននាយសំពៅឲ្យ1ណែនកន្លះវាក៏ព្រមលក់ហើយចេញមកក្រៅបុកដៃហៅចៅទាំង4នាក់នោះចៅទាំង4នាក់គិតស្មានថាវាហៅឲ្យទៅយកប្រាក់ក៏នាំគ្នាចុះទៅដល់ហើយស្រាប់តែនាយសំពៅប្រើមនុមឲ្យដាក់ច្រវាក់នៅបាតសំពៅទាំងអស់គ្នាមេនោះក៏យកប្រាក់ឡើងមកបាត់បានប្រាក់ហើយមេនោះដើរវិលមកផ្ទះវិញដល់កណ្ដាលផ្លូវជួនជាយប់ពុំហ៊ានដើរទៅទៀតក៏ឡើងទៅដេកលើដើមឈើមួយនៅប្រផ្លូវនោះឯចៅទាំង4នាក់លុះនាយសំពៅដាក់ច្រវាក់ជាប់ហើយក៏និយាយគ្នាថាឈើមេនោះហៅពេញជាព្រិចណាធំវាបញ្ឆោតឲ្យយើងសែងខ្មោចចោលក្នុងព្រៃហើយឥឡូវវាលក់យើងបានទៀតចៅទាំង4នាក់ខឹងណាស់កាច់ច្រវាក់បាក់រត់ចេញពីសំពៅដើរឡើងមកលើគោករត់មកទាំងយប់នោះជួនជាយប់យូរណាស់ក៏នាំគ្នាឡើងទៅដេកលើដើមឈើធំដែលមេនោះដេកចៅ3នាក់ឡើងទៅដេកលើមែកដោយខ្លួនពីគ្នាចៅម្នាក់ឡើងទៅក៏ជួបនាងនោះនៅលើចុងឈើអាចៅនោះថាអីហងឯងស្លាប់ហើយម្ដងនេះហងឯងធ្លាប់បញ្ឆោតយើងឥឡូវហងឯងរត់ចុះបើរួចមេនោះលើកប្រាក់បង្ហាងហើយអោនខ្សឹបណយអ្នកកុំស្ដីកុំឲ្យអ្នកទាំង3នាក់ទៀតដឹងហើយយើងត្រូវយកគ្នាជាប្តីប្រពន្ធនិងយកប្រាក់នេះទៅចាយរកស៊ីស្រួលជាងអ្នកធ្វើបាបខ្ញុំធ្វើអ្វីអាចៅឮដូច្នោះក៏មិនស្ដីខិតចូលទៅចិត្តលាវអោបគៀកមេនោះហើយថាប្អូនឯងហៅប្រាជ្ញាធំបញ្ឆោតយើងពី3ដងហើយឥឡូវបងបាននាមជាប្រពន្ធដោយសារព្រេងសំណាងយើងនិយាយហើយក៏អោបតាមចិត្តមេត្រីមេនោះពុំបំរើហើយថាខ្ញុំខ្លាចក្រែងអ្នកស្រឡាញ់ខ្ញុំមិនស្មោះឯខ្ញុំស្រឡាញ់អ្នកស្មោះចិត្តមួយហើយអាចៅថាបងស្រឡាញ់ស្មោះហើយ
នាងពុំដឹងចិត្តបងចាំឲ្យបងស្បូតឬឲ្យបងធឿម្ដេចមេនោះថាបងស្រឡាញ់ចិត្តមួយនឹងគ្នាមានតែលៀតអណ្ដាតគ្នាតើបមេនោះលៀនអណ្ដាតហើយអោនទៅរកអាចៅនោះឯអាចៅលៀតអណ្ដាតមេនោះហើយលៀនអណ្ដាតហើយឲ្យមេនោះលៀតវិញមេនោះកម្មអណ្ដាតអាចៅនោះដាច់អស់មួយកំណាត់ហើយច្រានទម្លាក់ពីលើចុងឈើធ្លាក់ដល់ដីស្រែកឮតែលុលលុល